បានលោកលោកស្រីនិងកញ្ញាក្រាន់តែចូលទៅកាន់លីងឌីស្គ្រីបសិនរបស់ក្រុមការងារវ៉ៅជាជំហានដំបូងលោកលោកស្រីនិងកញ្ញាក្រាន់តែចូលទៅកាន់ លោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជាលីងលោកអ្នកចុចចូលទៅនឹងអាឡឺនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆានែលថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា